កំពម្លាំងនគរបាលការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពីអនិទិជនបានបង្ hành មុខជនសង្ស័យចំនួន6នាក់ពាក់ព័ន្ធនឹងករណីនាំមនុស្សឆ្លងដែនខុសច្បាប់ទៅសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី21ខែមិថុនាឆ្នាំ2021នេះលោកឧត្តមសេនីយ៍តោប៊ុនសៃហាអធិការស្ដីទីបានឲ្យដឹងថា ជនសង្ស័យជាអ្នកខ្ចោលនៃរថមូតូដប់នឹងប្រជាពលរដ្ឋខ្មែរសរុបចំនួន12នាក់ត្រូវបានកម្លាំងនគរបាល ਵਿ រិយសណ្ឋតូចការពីព្រំដែនកោកលេខ911ធ្វើការខុតខ្លួនហើយបានបញ្ជូនមកនគរបាលជំនាញផ្នែកប្រឆាំងការជួញដូរមនុស្សនិងការពីអនិតជននៃអធិការដ្ឋាននគរបាលក្រុងបោយប៉ាតនៅវិលៀមម៉ោង3និង45នាទីរសៀលថ្ងៃទី19ខែមីតុនាឆ្នាំ2021ដោយក្នុងនោះរូមមានវត្ថុតាងទូរសាពដោយ6គ្រឿង ផាសអាបមួយគ្រឿងនិងម៉ូតូ២គ្រឿងលោកវិរៈស្នេតតោបនសាហាបញ្ជាក់ថាជនសង្ស័យទាំង៦នាក់ខាងលើរូមមាន១ឈ្មោះសុខខារវតភេទប្រុសអាយុ២០ឆ្នាំស្នាក់នៅភូមិបាលីឡៃសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែត២ឈ្មោះខេមរ៉ាសូរាវិតហៅម៉ៅភេទប្រុសអាយុ៣២ឆ្នាំស្នាក់នៅភូមិក្បាលស្ពាន២សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែត៣ឈ្មោះលីវ៉ាន់ភេទប្រុសអាយុ១៧ឆ្នាំស្នាក់នៅភូមិព្រៃព្រិច សង្កាត់បោយប៉ាតក្រុងបោយប៉ាតអ្នកទាំងបីនាក់នេះជាមីកខ្ចលទី4ឈ្មោះជីញហូណានភេទប្រុសអាយុ17ឆ្នាំស្នាក់នៅភូមិប្រជាធមាកាសសង្កាត់សាគណ្ដាក្រុងបោយប៉ាតទី5ឈ្មោះប៉ានឆៃណាមភេទប្រុសអាយុ18ឆ្នាំស្នាក់នៅភូមិប្រជាធមាកាសសង្កាត់សាគណ្ដាក្រុងបោយប៉ាតនិងទី6ឈ្មោះយុំសឿមភេទប្រុសអាយុ35ឆ្នាំស្នាក់នៅក្នុងភូមិសាមគ្គីមានជ័យសង្កាត់បោយប៉ាតក្រុងបោយប៉ាត អ្នកទាំង3នាក់នេះជាអ្នកពាក្យប៉ុនដឹកជញ្ជូនពលកោដើម្បីឆ្លងដែនលោកស្រីវិរៈស្នេត្រីឌីសិច្ចជាតិស្នងការរងទទួលផែនការងារនគរបាលប្រឆាំងការជួញដូរមនុស្សក្នុងការពាក្យអនុតិជនបានដូចថាជនសង្ស័យចមីខចូលចំនួន3នាក់និងអ្នកពាក្យចំនួន3នាក់ទៀតត្រូវបានកម្លាំងនគរបាលជំនាញការិយាល័យប្រឆាំងការជួញដូរមនុស្សក្នុងការពាក្យអនុតិជនបញ្ជូនខ្លួនទៅសាលាដំបងខេត្តបន្ទាយមានជ័យ ដើម្បីຈັດការតាមនីតិវិធីច្បាប់នៅថ្ងៃទី21ខែមិថុនាឆ្នាំ2021នេះហើយដែរចំណែកប្រជាពលរដ្ឋទាំង6នាក់បានបញ្ជូនទៅធ្វើចាក់តិល័យស័កនៅវិទ្យាល័យនិមិត្តក្នុងសង្កាត់និមិត្តក្រុងប៉ៃប៉ែត